บ่าเวสัมปัตติภาพได้สําหรับพวกយើងដែលធ្វើដំណើរទៅតាមផ្លូវដែកនេះណាផ្លូវផ្លើងនេះយើងធ្វើដំណើរទៅឲ្យឬធ្វើឲ្យងាយស្រួលយើងនឹងធ្វើដំណើរណាចង់ដឹកស្អីស្រោអីយើងទៅធ្វើស្រែនៅជិតជិតមាត់ខ្នល់អីចឹងទៅណាបាទបាទម្ដងយើងចូលចិត្តជីកវានឹងដើម្បីថាទៅទៅងាយស្រួលយើងចោះទៅពីនៅរីហ្នឹងដល់កន្លែងស្រែយើងធ្វើស្រែអីចឹងទៅ ញ៉ាំបែបវិណមកអត់យកលុយណាអូម៉េណាមកឯងដល់100ញ៉ាំទេបាទនារីហ្នឹងយើងវាតម្លៃវាថោកជាងម៉ូតូយកនារីហ្នឹងរត់រត់ដឹកម៉ូយដឹកអីចឹងទៅបាទ ហើយមុខរបរថ្ងៃនេះអ្នកយើងនៅតាមខ្នល់មានរីហ្នឹងអីអាចរត់ទៅមកបានថាឈឺស្កាតយកប្រលប់អីអ្នកឈឺតាមគៀនខ្នល់អីចឹងដឹកវាធូរថ្លៃវាបើថាឡានជួលឡានគេវាអស់ច្រើន Incredibile la capacità di riadattare le proprie risorse di questo paese, lascia stupefatti e anche molto simpatico. Bella esperienza, Battambang è stata una vera sorpresa, ora... Torniamo indietro sperando che ancora questa volta si rimanga sulle rotaie. Senza cadere. Thank you.